ជម្រាបសួរបងប្អូនទាំងគ្នាបាទនេះគឺជាវីដេអូទី14ដែលជាវីដេអូចុងក្រោយនៃការរៀន present simple របស់យើងបាទអញ្ចឹងនេះគឺការបដូរអក្សរ y ទៅអក្សរ is ទៅលើកិរិយាសព្ទនេះការបដូរអក្សរ y ទៅ is ទៅលើកិរិយាសព្ទពីមុនយើងរៀនពីការថែម s ការថែម es ឥឡូវយើងរៀនបដូរអក្សរ y នេះម្ដងតើយើងបដូរយ៉ាងម៉េចណាចឹងគេថា changing y to ies ការបដូរ y ទៅ ies ណា changing យើងប្រែថាការបដូរតោះយើងមើលអរគ្នាគេថាម៉េចគេថា we change y to ies verb that ending by យើងបដូរអក្សរ y ទៅអក្សរ ies ទៅលើកិរិយាសព្ទដែលបញ្ចប់ដោយអីគេចូលដល់អីគេបាទ consonant យើងដឹងយើងប្រែថាព្យញ្ជនៈបូកនឹងអក្សរ y មានន័យថាកិរិយាសព្ទហ្នឹងគឺមាន consonant នៅក្បែរអក្សរ y ហ្នឹងឃើញទេបាទនៅក្បែរអក្សរ y នៅខាងចុងមានថាអក្សរអីមួយមកបាទយើងដកអក្សរ a e i o u ជាស្រៈនឹងចេញហើយមានជួយជនៈនឹងជាប់មួយអក្សរ y ហ្នឹងនៅខាងចុងយើងត្រូវបដូរអក្សរ y នឹងចេញទៅអក្សរ i e e sអូនចំណាំណា note អូនចំណាំថាវានៅក្នុងប្រយោគសំឡាយឬអត់ណាបាទហើយប្រើជាមួយនឹង he she it នឹងអត់បើសិនឃើញប្រើជាមួយក្រុមហ្នឹងហើយនៅខាងចុងនៃកិរិយាសព្ទនោះគឺបញ្ចប់ដោយជួយអ្នកបូកជាមួយអក្សរវ៉ាហ្នឹងយើងត្រូវបដូរអក្សរវ៉ានឹងចេញទៅអក្សរ i e s នេះគឺជាវីដេអូចុងក្រោយបងប្អូនអាចរកវីដេអូឡើងវិញបើសិនមិនទាន់ហើយសង្ឃឹមថាវីដេអូទាំងអស់ដែលកន្លងមកនេះគឺបងប្អូនបានមើលហើយបងអូនកត់ត្រាទុកហើយបងអូនអានតាមខ្ញុំហើយបងអូនជាយាមរៀនពូមិនខុសពីរៀនសាលាហ្មងទេណាវាដូចគ្នាទេបើសិនជាបងអូនឆ្ងល់អាចឆាតសួរលោកគ្រូបានឬក៏អាចខមមិននៅខាងក្រោមវីដេអូហើយកុំភ្លេចណាបើសិនបងប្អូនណាមិនទាន់បានចុច subscribe ចុចទៅដើម្បីទទួលបានវីដេអូលោកគ្រូផលិតបន្ថែមទៀតក៏ដូចជាការលើកទឹកចិត្តលោកគ្រូដែរដែលឲ្យលោកគ្រូនឹងមានកម្លាំងចិត្តក្នុងការធ្វើវីដេអូភាសាអង់គ្លេសសម្រាប់ដើម្បីជួយបងប្អូនទី8របស់គ្នាឬក៏ថាអ្នកដែលមិនទាន់បានឬអ្នកដែលថាចេះហើយមិនថាទី8ទេបងប្អូនមួយចំនួនដែលគាត់ចេះហើយគាត់អាចមើលបន្ថែមទៀតបានហើយបាទដកបទពិសោធន៍ការបរៀនរបស់ខ្ញុំបាទមើលថាព្រោះយើងដឹងថាគ្រូហ៊ានវាមានបទពិសោធន៍ឬជាវិធីសាស្ត្រនៃការបរៀនខុសគ្នានេះគឺជា style ខ្ញុំបាទអញ្ចឹងអាចមើលបន្ថែមទៀតបានអរគុណច្រើនហើយសូមបញ្ចប់វីដេអូត្រឹមនេះបាទហើយវីដេអូខ្លីៗគឺយើងនឹងសិក្សាពីលំហាត់ទាំងអស់គ្នាអូខេ goodbye